ម៉ូតូថ្លៃ EDV ទើបតែប្រកាសចេញថ្មីថ្មីម៉ូតូស៊េរីឆ្នាំ2024នៅប្រទេសម៉ាឡេស៊ីដែលចេញមកម្ដងនេះមានតម្លៃដល់ជាង7000ដុល្លារនៅទីផ្សារក្រៅប្រទេសEDV គឺជា brand ម៉ូតូល្បីមួយដែលនៅស្រុកយើងក៏មានអ្នកជិះច្រើនដែរហើយតម្លៃរបស់ម៉ូតូនេះនាំមកពីប្រទេសជប៉ុនតម្លៃអាចទិញបានឡានមួយគ្រឿងព្រោះមានតម្លៃធូរថ្លៃរហូតទៅដល់តម្លៃថ្លៃជាង10000ដុល្លារនោះតែថ្មីៗនេះ EDV 350ទើបតែបញ្ចេញនៅប្រទេសម៉ាឡេស៊ីជាមួយតម្លៃខ្ទង់ 7200 ដុល្លារស្រីឆ្នាំ2024នេះគេបានយកបច្ចេកវិទ្យាជំនួយទៅដល់សុវត្ថិភាពម៉ូតូជាច្រើនប្រព័ន្ធជាមួយនឹងប្រព័ន្ធ Frank ABS ប្រាប់ប្រាស់ម៉ាស៊ីន ESP Plus ដែលមានចំណុះដល់ 330cc បំបីពីកម្លាំងសេះនិង1ស៊ីឡាំងដែលអាចបង្កើតកម្លាំងបាន 28.9 សេះនិងកម្លាំងបង្វិលកង់ 31.9 ញូតនម៉ែត្រ EDV 2024បានបំពាក់រន្ធសាកថ្មសម្រាប់សាកថ្មទូរស័ព្ទមកដែរដែលងាយស្រួលពេលយើងធ្វើដំណើរអាចធ្វើការសាកថ្មបានជាប្រភេទ USB ជាមួយប្រព័ន្ធ Smart Key ដែលងាយស្រួលប្រើប្រាស់អ្នកដែលធ្លាប់ជិះ EDV ពីមុនមកប្រហែលជាដឹងហើយម៉ូតូមួយម៉ូដែលនេះគឺរឹងមាំខ្លាំងមែនទែនទៅលើការ design រូបរាងផ្នែកខាងក្រៅនិងគ្រឿងម៉ាស៊ីនដែលគេផលិតមកចាត់ទុកជាម៉ូតូដែលគេអាចជិះផ្លូវឆ្ងាយរាប់ពាន់គីឡូម៉ែត្រជិះឆ្លងខេត្តឬក៏ឆ្លងប្រទេសបានជាពិសេសគេក៏អាចយកវាទៅ off road បានថែមទៀតសម្រាប់ធុងសាំងថ្មីនេះ EDV ញាត់ធុងសាំងចំនួន 11.7 លីត្រជាមួយទម្ងន់ម៉ូតូ186គីឡូក្រាមនិងការប្រើប្រាស់បូមមុខ upside down frogជាមួយនឹងបូមក្រោយ preload adjust twin shock absorber ដែលជំនួយទៅដល់ការបើកបរឲ្យកាន់តែល្អជាពិសេសអាចជិះបានគ្រប់ស្ថានភាពផ្លូវអញ្ចឹងចំពោះតម្លៃនៅពេលនេះ 7,200 ដុល្លារដាក់លក់នៅម៉ាឡេស៊ីតែពេលមកដល់ខ្មែរប្រហែលនោះចាំមើលតម្លៃបន្តទៀតនៅពេលខាងមុខ